លោកពូទីនប្រធានាធិបតីរុស្ស៊ីចោទថាអ៊ុយក្រែនវាយលុកចូលតំបន់គោកទឹកដីរុស្ស៊ីគឺមានផែនការកំទេចរោងចក្រធម្មពលនុយក្លេអ៊ែររបស់រុស្ស៊ីនៅក្នុងតំបន់នេះប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនបានចោទអ៊ុយក្រែនជាថ្មីម្ដងទៀតពីបទប៉ុនប៉ងដើម្បីបើកការវាយប្រហារលើរោងចក្រធម្មពលនុយក្លេអ៊ែរនៅក្នុងខេត្តគូកក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីលោកពូទីនបានថ្លែងថាសត្រូវរបស់រុស្ស៊ីគេកំពុងតែព្យាយាមដើម្បីកំទេចរោងចក្រនុយក្លេអ៊ែររបស់រុស្ស៊ីនៅក្នុងខេត្តគូកនេះនេះបើយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានរុស្ស៊ី TASS ហើយស្រង់មកចុះផ្សាយដោយសារព័ត៌មានមួយទៀតគឺuy.org កាលពីថ្ងៃទី25សីហានេះលោកពូទីនបានថ្លែងដូចនេះនៅពេលលោកជួបប្រជុំជាមួយនឹងមេតបរបស់លោកអំពីយុទ្ធវិធីដើម្បីឆ្លើយតបចំពោះការឈ្លានពាននៃប្រទេសអ៊ុយក្រែនដែលចូលមកខាងក្នុងទឹកដីរបស់រុស្ស៊ីនៅខេត្តគូកតែយ៉ាងណាប្រធានាធិបតីរុស្ស៊ីរូបនេះមិនបានបង្ហាញផុសតាងណាមួយចំពោះការចាប់ប្រកាន់របស់លោកទៅលើប្រទេសអ៊ុយក្រែនដែលថាអ៊ុយក្រែនមានផែនការចង់កំទេចរោងចក្រធម្មពលនុយក្លេអ៊ែរមួយនៅក្នុងទឹកដីរបស់រុស្ស៊ីទីក្រុងមូស្គូបានជូនដំណឹងទៅកាន់ទីភ្នាក់ងារធម្មពលអាតូមិកអន្តរជាតិដែលភ្លាមៗនោះគឺទីក្រុងមូស្គូស្នើសុំឲ្យភ្នាក់ងាររបស់អង្គការអន្តរជាតិផ្នែកអាតូមិកនេះមកធ្វើការអង្កេតនិងធ្វើការវាយតម្លៃអំពីស្ថានភាពសង្គ្រាមដែលទីក្រុងមូស្គូចាត់ទុកថាអ៊ុយក្រែនមានផែនការដើម្បីកំទេចរោងចក្រធម្មពលនុយក្លេអ៊ែរដ៏ធំបំផុតរបស់រុស្ស៊ីនៅក្នុងខេត្តគូកនេះប្រធានអភិបាលរងស្ដីទីនៅក្នុងខេត្តគូកលោកអាឡិចសេស្វីតណៅបានដឹងថានៅពេលនេះកងទ័ពអ៊ុយក្រែននៅតែបើកប្រណិបត្តិការដើម្បីវាយទៅទីតាំងជាច្រើនទីក្រុងជាច្រើននៅក្នុងខេត្តគូកហើយតំបន់ដែលស្ថិតនៅក្នុងតំបន់ដែលមានរោងចក្រធម្មពលនុយក្លេអ៊ែររបស់ខេត្តគូកនោះមានដូចជាតំបន់សេលីកណូហ្គោសនិងតំបន់មួយទៀតដែលតភ្ជាប់នឹងតំបន់សេលីកណូហ្គោសនោះគឺគូចាតៅក៏កំពុងរងការវាយប្រហារផងដែរទីនោះជាចំណុចផ្ដុំគ្នានៃរោងចក្រធម្មពលនុយក្លេអ៊ែរដ៏ធំបំផុតរបស់រុស្ស៊ីដោយអ៊ុយក្រែនចាប់ផ្ដើមបើកប្រណិបត្តិការវាយលុកដោយបាញ់កំភ្លើងធំនិងបើកការវាយប្រហារដោយដ្រូនទៀតផងអគ្គនាយកទីភ្នាក់ងារធម្មពលអាតូមិកអន្តរជាតិ Rafael Grossi បាននិយាយថាគាត់មានបំណងដើម្បីទៅពិនិត្យមើលរោងចក្រធម្មពលនុយក្លេអ៊ែរនៅខេត្តគូកនេះគឺនៅសប្ដាហ៍ក្រោយនេះហើយតាមការអញ្ជើញរបស់រដ្ឋាភិបាលមីមានក្រំឡាំងយោងតាមអគ្គនាយកអង្គការភ្នាក់ងារធម្មពលអាតូមិកអន្តរជាតិនេះរោងចក្រនេះគឺកំពុងតែរងការវាយប្រហារហើយដោយក្រុមកំភ្លើងធំរបស់កងទ័ពអ៊ុយក្រែនរោងចក្រធម្មពលនុយក្លេអ៊ែរនៅក្នុងខេត្តគូកនេះគឺជារោងចក្រដ៏ធំបំផុតរបស់រុស្ស៊ីដែលមានរេអាក់ទ័រចំនួន4រេអាក់ទ័រចំនួន4នេះប្រសិនបើត្រូវបានបំផ្លាញមួយដាត់នោះដោយក្រុមកំភ្លើងរបស់គូប្រកួតគ្នានេះវានឹងបង្កឲ្យមានការផ្ទុះវិស្វកម្មយ៉ាងខ្លាំងក្លាបំផុតកាលពីថ្ងៃទី8សីហាអគ្គនាយកអង្គការធម្មពលអាតូមិកអន្តរជាតិនេះបានបង្ហើបថាកំទេចកំទីដ្រូនបើទោះជាត្រូវបានវាយបំផ្លាញក៏ដោយក៏វាអាចប៉ះចំរោងចក្រធម្មពលនុយក្លេអ៊ែរគឺវានឹងធ្វើឲ្យឆេះរោងចក្រនោះយ៉ាងសន្ធោសន្ធៅតែក្រសួងការបរទេសអ៊ុយក្រែនបានថ្លែងថាកងទ័ពរបស់អ៊ុយក្រែនមិនមានផែនការដើម្បីកំទេចរោងចក្រនេះទេចាប់តាំងពីថ្ងៃទី6សីហាមកដែលអ៊ុយក្រែនលើកទ័ពចូលទៅវាយបំបែកព្រំដែនរបស់រុស្ស៊ីនៅតំបន់នៃខេត្តគូកនេះម្ដងពីនេះអ៊ុយក្រែនអះអាងថាខ្លួនគីបានវាយបំបែកយកទីតាំងរបស់កងទ័ពរុស្ស៊ីមកគ្រប់គ្រងនោះគឺលើកផ្ទៃដីប្រមាណជា 1,300 គីឡូម៉ែត្រក្រឡាប៉ុន្តែអ្នកសង្កេតការមើលឃើញថាអ៊ុយក្រែនបើទោះជាសម្រុកបើកការវាយបុកខ្លាំងយ៉ាងណាក៏ដោយក៏អ៊ុយក្រែនមានការប្រុងប្រយ័ត្នខ្លាំងណាស់អំពីការវាយបោកវិញរបស់កងទ័ពរុស្ស៊ីដោយសារតែព្រួយបារម្ភពីការវាយបោកវិញរបស់កងទ័ពរុស្ស៊ីនេះអ៊ុយក្រែនបានវាយបំបែកស្ពានទាំងអស់ដែលឆ្លងកាត់ទន្លេស៊ីអ៊ីមក្នុងខេត្តគូកនេះដើម្បីកាត់បន្ថយការវាយលុករបស់កងទ័ពថ្មើរជើងនៃកងទ័ពរុស្ស៊ីប្រសិនបើរុស្ស៊ីវាយសន្ធឹកខ្លាំងមែនទែនដោយទ័ពរាប់ម៉ឺននាក់វាយបោកលើទីតាំងឈរជើងរបស់កងទ័ពអ៊ុយក្រែននោះប៉ុន្តែសេចក្តីរាយការណ៍បានដឹងថាទ័ពរបស់អ៊ុយក្រែនដែលបាញ់កំភ្លើងធំធ្លាក់ក្បែរនឹងទីតាំងនៃរោងចក្រផលិតធម្មពលនុយក្លេអ៊ែររបស់រុស្ស៊ីនៅក្នុងខេត្តគូកនោះគឺរោងចក្រនោះវាស្ថិតនៅចម្ងាយ
ប្រមាណជាជាង40គីឡូម៉ែត្រពីទន្លេស៊ីអ៊ីមដែលស្ពានរបស់ទន្លេនេះត្រូវបានកងទ័ពអ៊ុយក្រែនវាយបំបាក់អស់ហើយនោះរុស្ស៊ីចោទថាអ៊ុយក្រែនកំពុងតែមានផែនការដើម្បីវាយកំទេចរោងចក្រថាមពលនុយក្លេអ៊ែរនៅក្នុងខេត្តគោកនេះប្រយោជន៍ដើម្បីឲ្យមានការផ្ទុះអំពើវិឆេទកម្មនិងសង្គ្រាមកម្មធនធ្ងរចេញពីរោងចក្រនេះប្រសិនបើរេអាទ័ររបស់វាត្រូវបានផ្ទុះហើយវិស្វកម្មផ្សាយភាវិសុសកម្មគឺនឹងកើតមានហើយប៉ះពាល់ដល់ប្រជាជនខើកដល់ទៅរាប់លានអ្នកទៀតផងអ៊ុយក្រែននៅតែបញ្ជាក់ថាខ្លួនគេគ្មានផែនការដើម្បីកំទេចរោងចក្ររបស់រុស្ស៊ីនោះទីគឺគ្មានគំនិតដើម្បីផ្សែងផ្សាលឬក៏សងសឹកអ្វីនោះទីប្រធាននាយករដ្ឋមន្ត្រីអ៊ុយក្រែនវូឡូឌីមីសឡែនស្គីបានថ្លែងថារោងចក្រធម្មពលនុយក្លេអ៊ែរនៅក្នុងទឹកដីរបស់អ៊ុយក្រែនជារោងចក្ររបស់អ៊ុយក្រែននៅតំបន់សាប៉ូរីស៊ីយ៉ាក៏រងការគំរាមកំហែងនិងការវាយប្រហារផងដែរពីសំណាក់កងទ័ពរុស្ស៊ីនៅពេលដែលកងទ័ពរុស្ស៊ីបានវាយកាត់កាប់ក្នុងតំបន់នៅរោងចក្រមួយរបស់អ៊ុយក្រែនដ៏ធំបំផុតនៅសាប៉ូរីស៊ីយ៉ាអ៊ុយក្រែនក៏តែងតែប្រាប់ទៅអ្នកជំនាញផ្នែកអង្គការសហប្រជាជាតិឲ្យមកពិនិត្យមើលស្ថានភាពដែលងាយផុយស្រួយពីការវាយប្រហាររបស់កងទ័ពរុស្ស៊ីទៅលើទីតាំងនៃរោងចក្រថាមពលនុយក្លេអ៊ែររបស់អ៊ុយក្រែនអ៊ុយក្រែនមានរោងចក្រថាមពលនុយក្លេអ៊ែរដល់ទៅចំនួន4រោងចក្រប៉ុន្តែថាមពលនុយក្លេអ៊ែរដល់ធំបំផុតបើធៀបនឹងប្រទេសនៅអឺរ៉ុបនោះគឺមានតែរោងចក្រនុយក្លេអ៊ែររបស់អ៊ុយក្រែននៅក្នុងតំបន់សាប៉ូរីស៊ីយ៉ាមួយតែប៉ុណ្ណោះបច្ចុប្បន្ននេះតំបន់សាប៉ូរីស៊ីយ៉ាជាពិសេសគឺតំបន់នៃរោងចក្ររបស់អ៊ុយក្រែននោះវាស្ថិតនៅក្នុងដៃរបស់កងទ័ពរុស្ស៊ីអង្គការភ្នាក់ងារថាមពលអាតូមិកអន្តរជាតិនៃអង្គការសហប្រជាជាតិតែងតែឲ្យភាគីរុស្ស៊ីនិងអ៊ុយក្រែនគោរពអធិបតេយ្យភាពរបស់រោងចក្រនេះដោយព្រមានថាប្រសិនបើរោងចក្ររបស់ពួកគេរងការវាយប្រហារដោយគ្រាប់កំភ្លើងរបស់រុស្ស៊ីក្តីរបស់អ៊ុយក្រែនក្តីគឺវាជាការបង្កឲ្យមានវិសុទ្ធសកម្មផ្ទុះពេញតំបន់នោះហើយចំចង់គឺប្រជាជនស៊ីវិលរាប់ម៉ឺនសែននាក់នឹងរងឈឺចាប់ហើយប៉ះពាល់សុខភាពរបស់ពួកគេយ៉ាងធ្ងន់ធ្ងរបំផុតប្រសិនបើរោងចក្រទាំងរោងចក្រថាមពលនុយក្លេអ៊ែររបស់អ៊ុយក្រែននៅក្នុងខេត្តសាប៉ូរីស៊ីយ៉ាហើយប្រសិនបើរងការវាយប្រហារដោយកងកម្លាំងរបស់កងទ័ពរុស្ស៊ីនោះចំណែកឯរោងចក្រថាមពលនុយក្លេអ៊ែរដ៏ធំបំផុតនៅក្នុងខេត្តគូកទឹកដីរបស់រុស្ស៊ីនេះលោកប្រធានាធិបតីអ៊ុយក្រែនប្រមានថយថាកំទាញឲ្យអ៊ុយក្រែនប្រើប្រាស់មធ្យោបាយហិង្សាបំផុតដើម្បីការពារផលប្រយោជន៍របស់ខ្លួននោះចំណែកឯសហរដ្ឋអាមេរិកនិងពួកអឺរ៉ុបតែងតែទីមទាទៅភាគីច្បាំងគ្នាទាំងពីរកុំឲ្យប៉ះពាល់រោងចក្រថាមពលឲ្យសោះទាំងរោងចក្រថាមពលនៅក្នុងទឹកដីអ៊ុយក្រែនឬក៏នៅក្នុងប្រទេសរុស្ស៊ីក៏ដោយនោះសហរដ្ឋអាមេរិកនិងពួកប្រចាំប្រទេសបានហៅការគម្រាមកំហែងណាមួយដើម្បីធ្វើឲ្យផ្ទុះការសាយភាយនុយក្លេអ៊ែរចេញពីរោងចក្រថាមពលនុយក្លេអ៊ែរនោះវាជាការបង្កវិនិច្ឆ័យកម្មធនធានបំផុតតែសហរដ្ឋអាមេរិកធ្វើការព្រមានដូចនេះគឺការផ្ដើមព្រមានទៅលើទីក្រុងមូស្គូទីដែលទីក្រុងមូស្គូឥឡូវនេះកំពុងតែធ្វើការវាយប្រហារចូលទៅផ្នែកមួយនៅក្នុងខេត្តសាប៉ូរីស៊ីយ៉ាដែលនៅទីនោះគឺមានថាមពលនុយក្លេអ៊ែររបស់អ៊ុយក្រែនហើយជារោងចក្រថាមពលនុយក្លេអ៊ែរដ៏ធំបំផុតនៃអឺរ៉ុបខាងកើត